Okay, សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel K Maniola ហើយថ្ងៃនេះដែរមាន website ថ្មីដែរសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នារកលុយ free ជាមួយ website ហ្នឹង Okay ហើយថ្ងៃនេះដែរយើងមាន website នេះគឺលយមែនតើនៃការចុះឈ្មោះមួយវាគឺអត់មានអីបាទទេជាមួយការចុះឈ្មោះគឺងាយងាយទេ Okay ហ្នឹងហើយគឺនៃការចុះឈ្មោះនៅពេលចុះឈ្មោះលៀមគឺគេ free ចំនួន1លៀន CR សម្រាប់ឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹង free ដើម្បីទៅទិញ supplement ដើម្បីឲ្យរកលុយឲ្យយើង free អញ្ចឹងណាអូខេនេះឡើយចាំតិចសុំទោសចុចក្លោទី1ចេញឡើយទី2នេះដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាទិញ supplement នៅក្នុងនេះអញ្ចឹងខ្ញុំទិញបាន supplement ទៅគាត់គេខ្ញុំទិញ6ទេក្នុង1ហ្នឹង1លាន CR ហើយគេ free ឲ្យយើង account នេះមួយនៅពេលចូលឈ្មោះចូលដំបូងអូខេបើសិនជាចូលចិត្តអាចចុច link នៅខាងក្រោមនេះទៅសិនរបស់ខ្ញុំដើម្បីចុះឈ្មោះជាមួយ website ហ្នឹងអូខេហ្នឹងហើយតោះឥឡូវចូលទៅកាន់ការចុះឈ្មោះរបស់អ្នកនេះអូខេហ្នឹងហើយនៅពេលដែលពួកម៉ាបងប្អូនចុចតាមលេខខ្ញុំមកគឺលោតតម្រង1វាតម្រងបែបហ្នឹងអូខេអញ្ចឹងពុកពុកម៉ាបងប្អូនទាំងគ្នាអាចចុចកន្លែងនេះដើម្បីចុះឈ្មោះជាមួយនឹង website មួយហ្នឹងហ្នឹងហើយតម្រងគឺពុកម៉ាបងប្អូនទាំងគ្នាអាចដាក់អាចដាក់ឈ្មោះពុកម៉ាបងប្អូនទាំងគ្នាហើយដាក់ gmail ហើយដាក់ password ហើយ password ម្ដងទៀត passwordដដែលតែដាក់ម្ដងទៀតអូខេហើយគ្រីសឡោនេះហើយបំពេញCAPTCHA មកគេនេះលេខ6ខ្ទង់មិនអញ្ចឹងយកដាក់ឡោនេះមកហើយចុចពីខាងក្រោមនេះតែគឺជាការស្រេចអូខេតោះឡើយចូលទៅកាន់ website នេះបងប្អូនណៃនៅពេលពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះហើយពុកម៉ែបងប្អូនទាំងគ្នាអាចយក link នេះណាយកមកដាក់នេះហើយចុចនឹងខាងនេះទៅនឹងចូលដល់ website ដាក់ password មកដែលយើងយកទៅពេញនៅក្នុងកន្លែងការចុះឈ្មោះមិញណាអូខេវានឹងចូលមកដល់ទំព័រ website នឹងបែបហ្នឹងដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នារកលុយ free ជាមួយនឹង website ហ្នឹងអូខេឥឡូវចុច account ទី1នេះដើម្បីទៅទិញSupplement ដើម្បីឲ្យរកលុយ free ជាមួយឲ្យយើងអូខេនៅក្នុងកម្មវិធីហ្នឹងគេតម្រូវឲ្យពួកបងប្អូនមានលុយប៉ុន្មានគេទិញប៉ុណ្ណឹងតោះអញ្ចឹងគេ free ចំនួន1លាន CR នេះយើងត្រូវយកលុយទៅទិញកន្លែង1លាន CR ទៅគឺបានខាងកម្មវិធីគេឲ្យអូខេហ្នឹងហើយនៅពេលទិញហើយគឺនេះគឺគេ free ឲ្យយើងមួយដែរគេយើងមិនបាច់ទិញទេគេ free ឲ្យមកអញ្ចឹងអានេះបានយើងទិញ1លាន CR នេះអូខេហ្នឹងហើយឥឡូវបើចង់ចុចទិញគឺចុចខាងក្រោមនេះចុចឥឡូវប្អូនហ្នឹងតែគឺពួកបងប្អូនទាំងគ្នាទិញបានហើយអូខេងាយងាយទេឥឡូវចុចក្លោនទី2ព្រោះខ្ញុំបានទិញហើយអញ្ចឹងដើម្បីទៅប្រមូលផលជាមួយនឹង website វិញហ្នឹងអូខេហ្នឹងហើយនៅពេលនេះចុចតែគឺវាចេញតម្រងបែបនេះគឺប្រមូលផលឲ្យខ្ញុំបាន3លានជាងអញ្ចឹងខ្ញុំអាចចុចនេះកន្លែងនេះទទួលយក
ដើម្បីប្រមូលផលនៅក្នុង website នេះទៅប្រមូលផលឲ្យពួកបងប្អូនទាំងគ្នាអាចយកទៅលក់បានចុចកឡោនទី3ចាំតិចណៃចុចកឡោនទី3គឺពួកបងប្អូនទាំងគ្នាអាចយកទៅលក់បានហ្នឹងហើយគឺគេគិតឲ្យយើងហើយហើយនេះមួយ100ស្មើនឹង1 CR អូខេហ្នឹងហើយចឹងពួកបងប្អូនទាំងគ្នាអាចមើលឡើងនេះបានខ្ញុំអត់តន់មានលុយទេអានេះគេ free ទេចំនួន1នេះណា1000 CR ហ្នឹងអូខេហ្នឹងហើយចឹងពួកបងប្អូនទាំងគ្នាអាចចុចនៅកន្លែងខាងក្រោមនេះអាចចុចលក់បានហ្នឹងហើយឥឡូវខ្ញុំបានលក់ហើយហើយឥឡូវលុយរបស់ខ្ញុំក៏ឡើងខ្ញុំឡើងដល់2926ហ្នឹងហើយហើយលុយខាងលើឡើងដល់1000ជាងដែរអូខេហ្នឹងហើយ website មួយហ្នឹងគឺថ្លៃដែរអូខេហ្នឹងហើយឥឡូវតើមើលនៃការដកលុយចំនួនការដកលុយគឺ website គេតម្រូវឲ្យចឹងនៃការដកលុយវិញគឺចំនួន10000 CR នេះស្មើនឹង100រូគឺយើងអាចដកចេញពី website នោះបានហើយអូខេចឹងនៃការដកលុយយើងអាចចុចនៅកឡោននេះខាងលើគេនេះតែគឺពួកបងប្អូនទាំងនេះច្បាស់ជាឃើញហ្នឹងហើយគេដាក់100រូស្មើនឹង10000 CR អូខេហើយជាមួយ website មួយហ្នឹងក៏អត់មានអីបាត់ទេណាដែលយើងទិញយើងអាចរកបាយជាពេល2ថ្ងៃទៅយើងអាចនឹងទទួលបាន10000 CR free free អូខេហ្នឹងហើយគឺវីដេអូនេះគឺមានតែប៉ុណ្ណឹងទេបើសិនជាពួកបងប្អូនទាំងនេះគេថាចាប់អារម្មណ៍ចូលចិត្តរកលុយតាម website ឬក៏តាមកម្មវិធីអាចចុះឈ្មោះនៅខាងក្រោមនេះ subscription របស់ខ្ញុំបានចុចមកតែចុចតាមហ្នឹងទេគឺនឹងនាំពួកបងប្អូនទាំងនេះមកដល់ទម្រង់បែបហ្នឹងហើយអូខេហ្នឹងហើយcomplete ជួយ like ហើយនិង subscribe ខ្ញុំអ្នកមួយផងហើយដាក់សញ្ញាកណ្ដាលដើម្បីទទួលបានវីដេអូដែលថ្មីថ្មីពី channel K Money Online ហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ